ក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមនៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់កំពុងតែធ្វើការចាប់អារម្មណ៍ដល់ផ្នែកក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នា
ទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ជះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ជះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ជះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងៗមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ជះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខ
ទូរភិក្សនៃមនុស្សជុំវិញរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់ជាដើមកំពុងតែធ្វើការចាប់អារម្មណ៍បើកផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលមិនមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់អ្វីបានជាយើងវង្វេងកំណើតឈួតផ្ដេសផ្ដាស់ស្អប់ខ្ពើមគ្នាប្រឆាំងគ្នាជេរប្រតិគ្នាដូចនេះទៅវិញតាមពិតគឺមហិច្ឆតាលោភលន់បានបំពុលសម្រាប់ដួងព្រលឹងនៃមនុស្សលោកបានឃុំឃាំងពិភពលោកយើងនេះនៅក្នុងសេចក្តីស្អប់ខ្ពើមបានរុញច្រានយើងទាំងអស់គ្នាឲ្យធ្លាក់ក្នុងសេចក្តីទុក្ខទូរភិក្សនៃការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកមិនចេះចប់យើងបានរੂរស់ក្នុងលបឿនមួយដ៏អស្ចារ្យប៉ុន្តែយើងនាំគ្នាអង្គុយអបគូតទួញយំទៅវិញគ្រឿងសម្ភារៈអំពើពាលាអាវ៉ាសែកคล้ายទៅជាសេចក្តីប្រាថ្នាបដូរជីវិតដណ្ដើមគ្នាប្រកួតប្រជែងគ្នាមិនចេះឈប់មិនចេះឈរសង្គមមួយដែលគេបង្កើតឡើងគឺគេនាំគ្នាដុសលៀងខួរក្បាលយើងឲ្យទៅជាសត្វដេរឆានការឆ្លាតវៀងវៃខាងខូចខាងបោកប្រាស់ខាងអួតអាងខាងពូកែកាប់ចាក់គ្នាបានคล้ายទៅជាអត្តភាពនៃបុគ្គលខលខូចនៅក្នុងសង្គមនោះទៅវិញយើងប្រើគំនិតខាងខលខូចបែបនេះច្រើនពេកប៉ុន្តែយើងមិនខ្ចីឈឺឆ្អាលនឹងទុក្ខធរៈមនុស្សដូចគ្នានិងប្រជាពលរដ្ឋដែលរួមរស់រួមជាតិជាមួយគ្នាពីកំណើតមកផ្ទុយមកវិញជាជាងរស់នៅក្នុងឋានៈជាម៉ាស៊ីនយើងត្រូវនាំគ្នារស់ជាមនុស្សពេញតួជាជាងប្រកួតប្រជែងគ្នាខាងការបោកប្រាស់ខាងការកាប់សម្លាប់ខាងការប្រកួតប្រជែងគ្នារឿងពូកែខាងបំបត្តិជីវិតមនុស្សខាងបោកប្រាស់កងពលទាហានឲ្យបម្រើប្រយោជន៍ខ្លួនយើងគប្បីកសាងសតិស្មារតីរបស់យើងដើម្បីប្រជាពលរដ្ឋវិញដើម្បីប្រយោជន៍នៃប្រទេសជាតិរបស់យើងវិញប្រសើរជាងបើដរាបណាគ្មានគុណសម្បត្តិទាំងអស់នេះទេជីវិតយើងនឹងធ្លាក់ចូលទៅក្នុងការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកនិងវង្វេងជាតិទាំងស្រុងហើយអាចបណ្ដាលឲ្យប្រទេសជាតិមាតុភូមិរបស់យើងរលាយសូន្យសងជាពំខានវិទ្យុកាសែតនិងអង្គការដែលផ្សព្វផ្សាយការពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នាចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រៀនទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រីដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្រាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍បើកផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេស
បងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចាស់គេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍ដោយផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចាស់គេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់មានជាតិទាំងស្រុងហើយអាចបណ្ដាលឲ្យប្រទេសជាតិមាតុភូមិរបស់យើងរលាយសូន្យសងជាពំខានវិទ្យុកាសែតនិងអង្គការដែលផ្សព្វផ្សាយការពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នាចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រានទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រីដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្លាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍ដោយផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចាស់គេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់យើងត្រូវនាំគ្នារស់ជាមនុស្សពេញតួជាងប្រកួតប្រជែងគ្នាខាងការបោកប្រាស់ខាងការកាប់សម្លាប់ខាងការប្រកួតប្រជែងគ្នារឿងពូកែខាងបំបត្តិជីវិតមនុស្សខាងបោកប្រាស់កងពលទាហានឲ្យបម្រើប្រយោជន៍ខ្លួនយើងគប្បីកសាងសតិស្មារតីរបស់យើងដើម្បីប្រជាពលរដ្ឋវិញដើម្បីប្រយោជន៍នៃប្រទេសជាតិរបស់យើងវិញប្រសើរជាងបើដរាបណាគ្មានគុណសម្បត្តិទាំងអស់នេះទេជីវិតយើងនឹងធ្លាក់ចូលទៅក្នុងការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកនិងវង្វេងជាតិទាំងស្រុងហើយអាចបណ្ដាលឲ្យប្រទេសជាតិមាតុភូមិរបស់យើងរលាយសូន្យសងជាពំខានវិទ្យុកាសែតនិងអង្គការដែលផ្សព្វផ្សាយការពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នា
ចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រៀនទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រីដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្លាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍ដោយផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់ពេញតួជាងប្រកួតប្រជែងគ្នាខាងការបោកប្រាស់ខាងការកាប់សម្លាប់ខាងការប្រកួតប្រជែងគ្នារឿងពូកែខាងបំបត្តិជីវិតមនុស្សខាងបោកប្រាស់កងពលទាហានឲ្យបម្រើប្រយោជន៍ខ្លួនយើងគប្បីកសាងសតិស្មារតីរបស់យើងដើម្បីប្រជាពលរដ្ឋវិញដើម្បីប្រយោជន៍នៃប្រទេសជាតិរបស់យើងវិញប្រសើរជាងបើដរាបណាគ្មានគុណសម្បត្តិទាំងអស់នេះទេជីវិតយើងនឹងធ្លាក់ចូលទៅក្នុងការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកនិងវង្វេងជាតិទាំងស្រុងហើយអាចបណ្ដាលឲ្យប្រទេសជាតិមាតុភូមិរបស់យើងរលាយសូន្យសងជាពំខានវិទ្យុកាសែតនិងអង្គការដែលផ្សព្វផ្សាយការពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នាចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រៀនទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រីដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្លាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍ដោយផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុកទូរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីន
ក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចេះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចេះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចេះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចេះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរិឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់ខ្សែកាប់ពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នាចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រៀនទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រី
ដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្រាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍បើកផ្នែកខ្លះបន្តិចម្ដងហើយក្នុងឋានៈជាមនុស្សយើងចង់ជួយយកទរៈគ្នាទៅវិញទៅមកនៅក្នុងគ្រាអាសន្ននៅក្នុងគ្រាលំបាកវេទនាផ្សេងមនុស្សយើងគឺវាត្រូវតែអញ្ចឹងបើចង់រស់នៅជាមួយគ្នាមនុស្សអាយ៉ងជាមនុស្សម៉ាស៊ីនមានខួរក្បាលម៉ាស៊ីនមានចិត្តជាម៉ាស៊ីនក៏ប៉ុន្តែអ្នកទាំងអស់គ្នាពុំមែនជាអាយ៉ងឬពុំមែនជាម៉ាស៊ីនទេអ្នកទាំងអស់គ្នាគឺជាមនុស្សប្រជាពលរដ្ឋទាំងអស់គ្នាក្នុងប្រទេសទាំងកងពលទាហានប៉ូលីសទាំងប្រជាពលរដ្ឋសាមញ្ញគឺជាមនុស្សអ្នកមានមនុស្សធម៌ក្នុងចិត្តអ្នកមិនមែនជាមនុស្សចូលចិត្តស្អប់គ្នាឬសម្លាប់គ្នាឬក៏នាំគ្នាប្រកួតប្រជែងក្នុងសមត្ថភាពក្នុងការស្អប់ខ្ពើមគ្នាបំបត្តិជីវិតគ្នាឯងនោះទេព្រោះអ្នកពុំមែនជាអាយ៉ងដែលស្អប់ប្រជាពលរដ្ឋមានតែមនុស្សស្អប់ប្រជាពលរដ្ឋទេដែលជាសត្វជាអាយ៉ងនៃបរទេសបងប្អូនទាហានប៉ូលីសកងប្រដាប់អាវុធទាំងឡាយជាទីគោរពនិងជាទីរាប់អានបងប្អូនសត្វជាជនរួមជាតិសូមកុំប្រយុទ្ធក្នុងឋានៈជាខ្ញុំកញ្ចះគេសូមកុំបណ្ដោយខ្លួនឲ្យបកគលផ្ដាច់ការនិយមប្រើប្រាស់អស់លោកបងប្អូនកូនក្មួយដូចជាសត្វដេរឆានដូចជាវត្ថុទៅការពារក្រុមគ្រួសាររបស់គេក្នុងទម្រង់ជាសង្គមដែលមានសេចក្តីសុខសុភមង្គលពុំមែនរស់នៅក្នុងសេចក្តីឈឺចាប់ទុក្ខទុរភិក្សនៃមនុស្សជុំវិញយើងនោះទេយើងមិនចង់រស់នៅក្នុងសង្គមដែលគេចេះតែញុះញង់ឲ្យស្អប់ខ្ពើមគ្នាឲ្យមើលងាយគ្នាឲ្យសម្លាប់គ្នាទៅវិញទៅមកពិភពលោកនេះទូលំទូលាយណាស់សម្រាប់មនុស្សគ្រប់គ្នារស់នៅហើយផែនដីនេះសម្បូរទៅដោយភោគផលបរិបូរណ៍សម្រាប់មនុស្សគ្រប់គ្នារស់នៅជីវិតយើងជាជីវិតល្អប្រសើរស្របបំប្រងតាំងពីកំណើតមករឿងអ្វីបានជាយើងវង្វេងកំណើតឈួតផ្ដេសផ្ដាស់ស្អប់ខ្ពើមគ្នាប្រឆាំងគ្នាជេរប្រតិគ្នាដូចនេះទៅវិញតាមពិតគឺមហិច្ឆតាលោភលន់បានបំពុលសម្រាប់ដួងព្រលឹងនៃមនុស្សលោកបានឃុំឃាំងពិភពលោកយើងនេះនៅក្នុងសេចក្តីស្អប់ខ្ពើមបានរុញច្រានយើងទាំងអស់គ្នាឲ្យធ្លាក់ក្នុងសេចក្តីទុក្ខទុរភិក្សនៃការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកមិនចេះចប់យើងបានរੂណាស់ក្នុងលបឿនមួយដ៏អស្ចារ្យប៉ុន្តែយើងនាំគ្នាអង្គុយអបគូតទួញយំទៅវិញគ្រឿងសម្ភារៈអំពើពាលាអាវ៉ាសែកคล้ายទៅជាសេចក្តីប្រាថ្នាបដូរជីវិតដណ្ដើមគ្នាប្រកួតប្រជែងគ្នាមិនចេះឈប់មិនចេះឈរសង្គមមួយដែលគេបង្កើតឡើងគឺគេនាំគ្នាដុសលៀងខួរក្បាលយើងឲ្យទៅជាសត្វដេរឆានការឆ្លាតវៀងវៃខាងខូចខាងបោកប្រាស់ខាងអួតអាងខាងពូកែកាប់ចាក់គ្នាបានคล้ายទៅជាអត្តភាពនៃបុគ្គលខលខូចនៅក្នុងសង្គមនោះទៅវិញយើងប្រើគំនិតខាងខលខូចបែបនេះច្រើនពេកប៉ុន្តែយើងមិនខ្ចីឈឺឆ្អាលនឹងទុក្ខធរៈមនុស្សដូចគ្នានិងប្រជាពលរដ្ឋដែលរួមរស់រួមជាតិជាមួយគ្នាពីកំណើតមកផ្ទុយមកវិញជាជាងរស់នៅក្នុងឋានៈជាម៉ាស៊ីនយើងត្រូវនាំគ្នារស់ជាមនុស្សពេញតួជាជាងប្រកួតប្រជែងគ្នាខាងការបោកប្រាស់ខាងការកាប់សម្លាប់ខាងការប្រកួតប្រជែងគ្នារឿងពូកែខាងបំបត្តិជីវិតមនុស្សខាងបោកប្រាស់កងពលទាហានឲ្យបម្រើប្រយោជន៍ខ្លួនយើងគប្បីកសាងសតិស្មារតីរបស់យើងដើម្បីប្រជាពលរដ្ឋវិញដើម្បីប្រយោជន៍នៃប្រទេសជាតិរបស់យើងវិញប្រសើរជាងបើដរាបណាគ្មានគុណសម្បត្តិទាំងអស់នេះទេជីវិតយើងនឹងធ្លាក់ចូលទៅក្នុងការកាប់ស្លាប់បង្ហូរឈាមគ្នាទៅវិញទៅមកនិងវង្វេងជាតិទាំងស្រុងហើយអាចបណ្ដាលឲ្យប្រទេសជាតិមាតុភូមិរបស់យើងរលាយសូន្យសងជាពំខានវិទ្យុកាសែតនិងអង្គការដែលផ្សព្វផ្សាយការពិតទាំងឡាយទាញភ្ជាប់ប្រជាពលរដ្ឋឲ្យរស់នៅជិតស្និទ្ធជាមួយគ្នាឲ្យដឹងការពិតទាំងអស់នេះទាមទារចង់ឃើញមនុស្សផ្ដល់តម្លៃមនុស្សដូចគ្នាចង់ឃើញមនុស្សយើងចេះរួមរស់ជាមួយគ្នាជាបងជាប្អូនក្នុងសង្គមតែមួយចង់ឃើញយើងចេះរួមសាមគ្គីភាពគ្នាដើម្បីធ្វើកិច្ចការស្ថាបនាពិភពលោកមួយស្ថាបនាប្រទេសជាតិមួយស្ថាបនាសង្គមយើងមួយដែលយើងអាចរស់រៀនទាំងអស់គ្នាបានដោយសុខសាន្តឥឡូវនេះសម្លេងរបស់ខ្ញុំកំពុងធ្វើឲ្យមនុស្សរាប់លាននាក់រំជើបរំជួលមនុស្សរាប់លាននាក់ដែលជាអ្នកអស់សង្ឃឹមដែលជាស្ត្រីដែលជាកូនក្មេងដែលជាអ្នករងគ្រោះនៃប្រព័ន្ធនយោបាយសម្រាប់មនុស្សដាក់គុកមនុស្សឬបាញ់សម្លាប់បញ្ញវន្តជាដើមឬក៏ចាប់អ្នករិះគន់ដាក់គុកជាដើមកំពុងតែធ្វើការចាប់អារម្មណ៍បើកផ្នែកខ្លះបន្តិចម្ដង